ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំចង់ចែករំលែកបងប្អូនពីវិធីធ្វើនំគូឆាយជ្រុងចានំគូឆាយជ្រុងនេះគឺអត់ពិបាកធ្វើទេបងប្អូនងាយស្រួលហើយលឿនមែនទែនអញ្ចឹងដើម្បីកុំឲ្យចាំយូរសូមទៅតាមដានពីវិធីធ្វើទាំងអស់គ្នាដំបូងខ្ញុំមានស្លឹកគូឆាយចំនួន 250 g ក៏បានដែរយើងយកមកយើងលាងទឹកឲ្យស្អាតបន្ទាប់មកយើងហាន់ជាមកកណាត់ខ្លីៗអញ្ចឹងណាចានៅពេលដែលយើងហាន់ស្លឹកគូឆាយយើងរួចហើយយើងយកមកដាក់នៅក្នុងចានធំមួយបន្ទាប់មកទៀតខ្ញុំដាក់ស្ករសចំនួន 2 ស្លាបព្រាកាហ្វេទឹកស៊ីអ៊ូកន្លះស្លាបព្រាកាហ្វេហើយម្រេចមួយចុងស្លាបព្រាកាហ្វេចាប្រេងឆាចំនួន 2 ស្លាបព្រាកាហ្វេ hai baking powder មានចំនួនកន្លះស្លាបព្រាកាហ្វេចាបន្ទាប់មកយើងច្របល់គ្រឿងទាំងអស់នឹងឲ្យបានសព្វចូលគ្នាអំបិញមិញនេះខ្ញុំភ្លេចប្រាប់បងប្អូនគឺយើងត្រូវបន្ថែមអំបិលកន្លះស្លាបព្រាកាហ្វេដែរចាចានៅពេលដែលយើងទុកស្លឹកគូឆាយយើងចោលហ្នឹងគឺយើងចាប់ផ្ដើមមកលាយម្សៅចាម្សៅគឺមានម្សៅខ្សាយចំនួន 100 ក្រាមហើយម្សៅឆាចំនួន 100 ក្រាម លាយជាមួយនឹងទឹកស្អាតធម្មតា 250 មីលីលីត្រ ចាយើងលាយនឹងយើងកូរវាឲ្យសព្វសាច់ជាមួយនឹងទឹករបស់យើងឲ្យបានល្អណាបងប្អូនកុំឲ្យមានដុំៗណានៅពេលដែលយើងកូរម្សៅរលាយជាមួយនឹងទឹករបស់យើងរួចហើយចាប់យើងបើកភ្លើងហើយយើងបើកភ្លើងគឺយើងបើកភ្លើងតិចៗបានហើយយើងកុំឲ្យប្រើភ្លើងខ្លាំងពេកចាចាប់អុយខ្លែកម្សៅយើងលះខ្លោច ចានៅពេលដែលយើងកូរម្សៅដុំបានប៉ុណ្ណឹងគឺយើងចាប់ផ្ដើមបិទភ្លើងភ្លាមៗមកបងប្អូនយើងកុំឲ្យកូររហូតតែម្សៅយើងកកទាំងអស់ណាចានៅពេលដែលយើងបិទភ្លើងទៅយើងកូរវាទៅគឺវាបានប៉ុណ្ណឹងចាបន្ទាប់មកគឺយើងយកស្លឹកកាឆៃដែលយើងធ្វើអំបាញ់មិញហ្នឹងយើងយកមកចាក់ចូលចាបន្ទាប់មកទៀតគឺយើងច្របល់ម្សៅជាមួយនឹងស្លឹកកាឆៃហ្នឹងឲ្យបានសព្វសាច់តែមួយទៀតណាបងប្អូន ចាគឺយើងច្របល់វាលហូតតតែស្លឹកកាឆៃហើយនឹងម្សៅយើងហ្នឹងគឺថាចូលគ្នាល្អមែនទេណាបងយើងឈប់ច្របល់ចាឲ្យវាចូលគ្នាល្អអញ្ចឹងណាបងប្អូនចានៅពេលដែលប៉ុណ្ណឹងមកគឺយើងចាប់ផ្ដើមយកនំកាឆៃរបស់យើងហ្នឹងទៅចំហុយ ហើយវិធីចំហុយគឺខ្ញុំមកលាបប្រេងឆាជាមួយនឹង កូនថាសទូចមួយដែលយើងចំហុយហ្នឹងដើម្បីកុំឲ្យជាប់បងប្អូនបើយើងអត់លាបប្រេងឆាអញ្ចឹងទេនំកាឆាយរបស់យើងចាក់មកចាញ់គឺស្អិតជាប់នៅនឹងតែម្ដងចាបន្ទាប់មកគឺយើងដួសនំកាឆាយយើងចាចូលទៅក្នុងកូនថាសហ្នឹងហើយយើងវាចវាឲ្យស្មើអញ្ចឹងមកចាប៉ុណ្ណឹងមកគឺបានហ្នឹងណាចាយើងចាប់ផ្ដើមយកទៅចំហុយហើយខ្ញុំចំហុយហ្នឹងគឺចំហុយរយៈពេល 15 នាទី ចា 15 នាទីក្រោយនំរបស់ខ្ញុំគឺឆ្អិនរួចរាល់ហើយបងប្អូនចានៅពេលដែលនំរបស់ខ្ញុំឆ្អិនអញ្ចឹងគឺខ្ញុំទុកឲ្យត្រជាក់សិនបានខ្ញុំចាក់ដើមចាក់នំចេញពីកូនថាសហ្នឹងណាបើយើងចាក់ទាំងក្តៅក្តៅអញ្ចឹងគឺយើងចាក់អត់ចេញទេគឺស្អិតខ្លាំងចាឥឡូវនេះនំរបស់ខ្ញុំគឺត្រជាក់ល្អហើយចាពេលនៅពេលដែលនំខ្ញុំត្រជាក់គឺខ្ញុំមកចាក់មកងាយស្រួលមែនទែនចាអត់ប្រប៉ាអេគូផ្សំនឹងយើងលាបប្រេងឆាមុនពេលចំហុ
ចាយើងធ្វើនំគូឆាយប្រភេទនេះគឺងាយស្រួលមិនបាច់ចាំមកវេចខ្ចប់ហើយចំណែករសជាតិវិញគឺឆ្ងាញ់ដូចគ្នាបងប្អូនឬមួយក៏អាស្រ័យទៅលើបងប្អូនចូលចិត្តដែរចានៅពេលដែលខ្ញុំកាត់បាននៅម្ដុំតូចៗប៉ុនប៉ុណ្ណឹងហើយខ្ញុំចាប់ផ្ដើមយកទៅចៀន ចានៅពេលដែលចៀននឹងគឺយើងដាក់ភ្លើងល្មមបន្ទាប់មកដាក់ប្រេងឆាឲ្យក្តៅហើយសឹមយើងយកនំរបស់យើងយកមកដាក់ចៀនហើយយើងចៀនរហូតតតែឡើងក្រហមម្ខាងៗណាចាំយើងស្រង់វាចេញបងប្អូន
Chà mơ ta có hôn bằng nâng hay cực bà này dân prai về tớ. Hơi mùi chùm hiên tiết ai có hôn bằng nâng tiết máu cực bà này dân ai sẵn về bà này. Chà lời này nông của chai bà nhóm cực chân hơi. Chà nông của chai này cực nhóm mở nhằm cho mùi nâng tật trầy bà em á bóng ổn. Chà tật trầy bà em rồi bà nhóm cứ nhóm mở ọt bàn bằng hai anh bì vị thị thuở tề. Chà vị thị thuở chăm khu nhóm trên video nửa thằng ngày cao tiệt. Hai cơ sông ọc con bóng bóng đẹp bàn tạm nàn tố xin video rồi bà nhóm rồi đó chấp sân khâm tạp bóng bóng nâng chô chất. Hai chùi ở control video rồi bà nhóm bà tỏ tiệt. Chà ọc con chân chùm rịp liê.